បែដុំហើកូនគិតច្បាស់ហើយអ្នកម៉ែមិនចង់ត្រឡប់ទៅជាន់ទីនោះម្ដងទៀតទេមើលតើការទទួលភ្ញៀវចឹងតែធ្វើការក្នុងផ្ទះដូចជារស្ថានភាពផ្ទាល់ទទួលរាក់ទាក់បានល្អមែនទេពិតជាមិនឲ្យបាក់បាត់មុនលោកបងនោះគឺជាលោកស្រីផាតនាផាតនាចុះម្នាក់ប្រុសម្នាក់ប្រុសលោកបងបងអត់ចាំលោកសេដ្ឋីហ្វុងនៅចាំកណ្ដាប់មួយនេះឬអត់កណ្ដាប់ពណ៌មាសវាជាឈាមដ៏មានតម្លៃរបស់លោកសេដ្ឋីដែលលោកសេដ្ឋីបានលះបង់ឲ្យលោកសេដ្ឋីវិជ័យកាលពីជាង10ឆ្នាំមុនលោកផងនំគឺជាតូចសុំចាលោកបងមែនទេលោកបងហើយគេគឺជាធរេតទីកូនកូនសុធីវិជ័យមិនមែនទេលោកបងបងចាំហើយកាលពី10ឆ្នាំមុនណាលោកសុធីពងបានណែនាំឲ្យយើងស្គាល់គុណប្រសាររបស់គាត់សង្ស័យថាជាបរមម្នាក់នេះហើយមិនក៏លោកសេដ្ឋីមកតបមិនហ៊ាននិយាយឬក៏ភ្លេចខ្ញុំបើលោកសេដ្ឋីភ្លេចខ្ញុំលោកសេដ្ឋីគួរណាតែចាំអ្នកម្ដាយខ្ញុំអូចាំចាំស្លាប់
ខ្ញុំមកនេះគឺមកបញ្ជាក់ថាក្រណាត់នេះគឺបញ្ជាក់ពីពាក្យសន្យាដែលលោកសេដ្ឋីនឹងលើកកូនឲ្យខ្ញុំនៅពេលដែលខ្ញុំយកក្រណាត់នេះមកតើលោកសេដ្ឋីនៅចាំអីទៀតខ្ញុំមកទាមទារពាក្យសន្យាមួយនេះគឺបញ្ជាក់ថាទឹកមាត់របស់លោកឪពុកខ្ញុំគ្មានថ្ងៃសាបសូន្យនោះទេបើសិនជាលោកសេដ្ឋីមិនគោរពតាមពាក្យសន្យាមួយនេះខ្ញុំនឹងឲ្យលោកសេដ្ឋីដឹងថាខ្ញុំមិនដូចលោកឪពុកខ្ញុំឡើយត្រីងៀតមកព្រឹកឲ្យដោមដាច់សោះត្រីងៀតដោប្រហុកបាតអត់នេះដោប្តីនេះចេះដោដោប្តីមិនខ្ញុំដោប្រហុកទៅបានហូបដោក៏ដោទេចឹងខ្ញុំមានត្រីងៀតប៉ុណ្ណឹងនេះដូចជាតិចពេកឯណាតិចអីនេះច្រើនទៅប៉ុណ្ណឹងណាច្រើនទៅចឹងដោចឹងគិតទៅអ្នកអត់ប្តីដើររស់ស្រួលខ្ញុំរកព្រឹកខ្វះងែករកងែកខ្វះព្រឹកនេះឯងថាខ្ញុំអត់ប្តីមកខ្ញុំមានប្តីតើប្តីខ្ញុំស្លាប់ថ្មៃក្នុងក្រៀមចឹងខ្ញុំទៅហើយប្រញាប់ដាំបាយឲ្យកូនចាបងកូនបើចង់ឃើញចាំទៅដល់ផ្ទះអ៊ំពុកឯងពុករំលីកូនមើលពួកកូនចាំច្បាស់ថាបើដល់ផ្សារនេះហាជិះដល់ផ្ទះអ៊ំពុំហើយល្អណាស់កូនជាកូនប្រុសត្រូវតែស្គាល់ទីតាំងភូមិសាស្ត្រឲ្យបានច្បាស់បើកូនបានចូលបម្រើទ័ពមិនពិបាកវិញផ្លូវចំណាំផ្លូវអញ្ចឹងថ្ងៃក្រោយមិនពិបាកផ្លែនំលីទៀតទេកូនឯងអាចមកខ្លួនឯងបានណាបាទលោកពុកលើក្រោយចាំកូនបរទេសជូនពុកម៉ែមិនអត់ពុថុពិបាកដឹកពួកយើងមកទៀតទេមិនកើតទេអ្នកប្រុសធ្វើបែបនេះណាខ្ញុំពិតជាដាច់បាយមិនខានទេThank you.
ច័ន្ទស្អាតអត់អូនាងសូយ៉ាពិតជាប្រកាយមែនហើយអញហើយតាំងពីកើតមកដូចមិនដែលចេះបត់សោះហើយមិនបានអ្នកនាងចេះបត់អញ្ចឹងនោះអ្នកនាងសូយ៉ារត់មួយមួយប្រយ័ត្នដួលអ្នកម៉ែអ្នកម៉ែអ្នកម៉ែកូនបត់ចាប់បានហើយអ្នកម៉ែមើលមើលស្អាតអត់កូនស្រីម៉ែពិតជាឆ្លាតមែននេះចេះបត់ចាប់ដោយខ្លួនឯងទៀតបើថ្ងៃក្រោយកូនចង់បានចាប់កូនប្រាប់អ្នកម៉ែឬក៏ប្រាប់បងច័ន្ទក៏បានដែរណាកូននឹងបានចាប់នេះភ្លាមណាកូនហេតុអីទៅអ្នកម៉ែកូនគ្រាន់តែចង់បង្ហាញស្នាដៃតែប៉ុណ្ណោះឬក៏ស្នាដៃកូនអន់ពេកអូយអត់ទេកូនតែអ្នកម៉ែមិនចង់ឃើញកូនមកអង្គុយហត់នឿយបត់ចាប់នេះតែខ្លួនឯងព្រោះដៃរបស់កូននេះត្រូវតែស្រស់ស្អាតជានិច្ចខុសពីតំណាក់នាងអ្នកបម្រើនោះខុសអីទៅអ្នកម៉ែដៃអ្នកផ្សេងដូចតែដៃកូនដែរហ្នឹងបើដៃបងកេសរវិញណាឡើងជ្រះស្អាតព្រោះគាត់ឧស្សាហ៍ប៉ះទឹកត្រូវហើយកូនដៃនាងនោះគឺជាដៃដំណរពូជដៃរបស់វាកាន់របស់របរតពីម្ដាយរបស់វាគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេណែឯងដាក់ស្លឹកមនឲ្យតកៅនាងស៊ីនៅចាស់លោកម្ចាស់ដាក់ហើយហើយហើយឧស្សាហ៍បដូរកញ្ច្រែងវាផងចាស់លោកម្ចាស់ល្អណាស់ណែមើលរៀបប្រយ័ត្នឯងផងណាបាទលោកម្ចាស់ព្រោះត្បាញមកលបាបាទលោកម្ចាស់លោកម្ចាស់លោកម្ចាស់គ្រួសារលោកសិទ្ធិវិជ័យគាត់បានមកលេងផ្ទះលោកម្ចាស់លោកបងវិជ័យមកលេងផ្ទះយើងហ៎បាទលោកម្ចាស់ពិតមែនហើយលោកម្ចាស់ពេលនេះហ่าពួកគាត់បានមកដល់ហើយទើបលោកស្រីឲ្យខ្ញុំនេះមកជម្រាបលោកម្ចាស់ល្អណាស់យើងទៅលើហើយប៉ុន្តែឯងជួយមើលរោងតបាញ់ឲ្យយើងផងណា
បាទលោកម្ចាស នាងឯងមកឈោហិតស្អីនៅហ្នឹងហ៎មីងរីមានបាយកកសល់អត់ឲ្យខ្ញុំសុំឆៃតិចណាស្អីគេធ្វើការប៉ុណ្ណឹងមករកបាយឆៃហើយទៅចេញឲ្យផុតពីមុខពីមាត់យើងទៅយើងគ្មានបាយឲ្យឯងឆៃទេមីងកណាត់ក៏ខ្ញុំបោកឲ្យហើយទឹកហ៎ក៏ខ្ញុំរែងពេញពេញដែរនេះមីងមិនព្រមឲ្យខ្ញុំឆៃបាយឲ្យបន្តិចទេឬក៏មីងចង់ឲ្យខ្ញុំដាច់ពោះស្លាប់ហើយមួយវិញទៀតណាបើមីងមិនឲ្យខ្ញុំឆៃបាយមីងឲ្យខ្ញុំមានកម្លាំងឯណាតែធ្វើការតទៀតណែតែយើងថាគ្មានគឺគ្មានហើយទៅឆាប់ទៅប្រមូលអស់យើងមកដាក់ចង្ក្រានមើលមើលចង្ក្រានគ្មានអស់ដល់ទេក្រៃឯងចង់ឆៃបាយហ៎ឬក៏ឯងមិនចង់ឆៃទេហាមីងហើយខ្ញុំក្រុមប្រាប់អាសាមើលតិចតើមីងប្រយ័ត្នខ្លាចបាយកុំឲ្យឡើងខ្សែគេពេកកុំមករអ៊ូដាក់យើងយើងមិនមែនឯងទេណាអីនេះស្អីអ្នកឯងទៅពីទៅស្អីដែរហ៎សម្លឹងយើងមកជួគាត់ពេកទៅកុំក្បាលមកពេករឹងឥឡូវធ្វើការឲ្យមិនលឿនឡើយម៉េចចុះអត់បាយឆៃដូចញ៉ាំគេចោលហ្នឹងដែរមែនហ៎ចូលយកដៅទៅមើលឡើងទៅលោកបងអូបងផាតនាជំរាបសួរបងជំរាបសួរអ្នកបងសូយ៉ាជំរាបសួរលោកអ៊ំទាំងពីរទៅណាកូនជំរាបសួរលោកអ៊ំនិជ័យជំរាបសួរលោកអ៊ំផាតនាល្អក្មួយជំរាបសួរលោកអ៊ំប៉ុងជំរាបសួរលោកអ៊ំបូរ៉ាវេចាល្អក្មួយឆ្លាតណាស់ក្មួយធារាជខាងឃើញក្មួយតែប្រហែលឆ្នាំសោះធំលឿនដល់ហើយនេះនេះក្មួយសូរិយាក៏អញ្ចឹងដែរកាន់តែធំកាន់តែស្រស់ឡើងហើយណាលោកបងលោកបងអញ្ជើញមកហេតុអីមិនផ្ដល់ដំណឹងឲ្យបងសោះអញ្ចឹងបងអត់មានបានរៀបចំអីទទួលលោកបងសោះនេះមិនបាច់រៀបចំអីទេខ្ញុំមានការឆ្លងកាត់នៅទីនេះក៏នាំផាត់តានកូនរីកនេះមកលេងទីនេះតែម្ដងទៅតោះលោកបងស្ដីអញ្ជើញឡើងលើណាជើងគាត់ចាក់គាត់អមេអមមកពីផ្សារមានអីញ៉ាំខ្ញុំឆៃអត់អមនេះអាយរស់ស្អីទៀតហើយអ្ហាតាំងពីព្រឹកមកខ្ញុំមិនទាន់បានឆៃអីទេអមអមមើលចុះពោះខ្ញុំស្រែកចំនួនខ្ញុំហីណែឯងយកកុំគិតតែពីរឿងរស់ឆៃអញ្ញាប់ធ្វើការងារនឹងអស់
ចាអ៊ំលបងលបងយកសោតមកឲ្យឈ្មោះនៅតំបន់នេះមែនទេបានជាលបងជុលមកលេងខ្ញុំមិនមែនអញ្ចឹងទេលោកប្អូនគឺខ្ញុំកំពុងតែដើររកឈ្មោះទៅវិញទេព្រោះថាតំបន់ខ្ញុំលែងមានឈ្មោះហើយនឹងចាំចាលោកស្រីឆាប់នាំកូនសូយ៉ានិងក្មួយធិរាញទៅលេងនៅខាងក្រៅទៅណាចាលោកស្រីឆាប់នាំក្មួយរាញទៅលេងខាងក្រៅទៅណាកូនឆាប់ទៅកូនបងឯងជាកូនសូយ៉ាគេរៀងអៀនក្មួយធិរាញបន្តិចហើយព្រោះមិនសូវបានជួបគ្នាហើយខ្ញុំក៏បានណែនាំកូនមិនឲ្យជួបមនុស្សផ្លែកៗមុខទៀតអញ្ចឹងហើយទៅគេរៀងខ្លាចខ្លាចក្មួយរាជហ្នឹងណាលោកបងបានបែបនេះល្អហើយអ្នកបងបានក្មួយសូរិយាចេះប្រកាន់ខ្លួនតាំងពីក្មេងអញ្ចឹងប្រសើរណាស់ណែកូនធិរាជឆាប់នាំប្អូនទៅលេងនៅខាងក្រៅទៅកូនពេលចាស់ចាស់ទៅចែកគ្នាអ្នកម៉ែប្រាប់កូនថាម៉េចឆាប់ទៅបាទអ្នកម៉ែឆាប់ទៅកូនឆាប់ទៅទៅកូនបើពួកគេបែបនេះពួកយើងប្រហែលជាពិបាកហើយលោកបងកុំព្រួយអីខ្ញុំនឹងខំណែនាំកូនឲ្យបានញឹងរីចាស់លោកស្រីហើយញឹងឯងនឹងអង្គុយដល់ការទៀតមិនឆាប់ទៅផ្ទះបាយជួយធ្វើការងារផ្ទះបាយទៅយីញឹងនេះចាលោកស្រីលបងលបងសម្រាប់ឲ្យស្រួលខ្លួនសិនទៅចាំខ្ញុំនាំលបងទៅលេងផ្សារចាំនាំបងរីកដើរលេងផងចុះអ្នកនាងទៅណាវិញខ្ញុំចង់ដើរលេងម្នាក់ឯងអ្នកប្រុសធិរាជអ្នកនាងម្នាក់ទៅឆ្វេងម្នាក់ទៅស្ដាំហើយខ្ញុំទៅណាវិញមានតែទៅត្រង់អូព្រះអាឆ្កែណាអីក៏អត់មួយជាតិម្លេះមកជុះចំផ្លូវត្រង់នឹងហ្មងណែកុំញាប់ពេកឯងហូបមួយមួយបានហើយប្រាត់អួលមកឃើញថាមែនមែនអួលមែននេះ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 ទឹកមួយមួយប្រាត់អួលទឹកទៀតណា
មែនមែនថាអ៊ូលអ៊ូលមែនណាហ្នឹងអូយឈឺណាអ៊ំអីយ៉ាតើក៏ហក់អ៊ំទៀតថ្ងៃក្រោយអ៊ំឈប់ជួយហើយតាមសម្រួលចិត្តអ៊ូលទៀតទៅរឿងធ្វើការມັນប្រហែលទេមកអារឿងស៊ីនេះវិញស៊ីចាញ់គេហែកមកចោលរកកន្លែងស៊ីតតែឃើញមីងខ្ញុំឆៃហើយខ្ញុំទៅធ្វើការទៀតតាមីងចាំបាច់រអ៊ូអើបើមិនចង់ឲ្យយើងរអ៊ូក៏ស៊ីឲ្យលឿនលឿនទៅអាងទៅធ្វើការចិត្តយើងយកបាយបោះចោលខាតបានស៊ីទៀតទៅម៉ែវាក៏ដូចគ្នាណែនាងរីនាងឯងបិទមាត់ខ្លះបានអត់ឲ្យចេះឲ្យតម្លៃគេផងយ៉ាងហោចណាស់ក៏កែសនេះជាកូនរបស់លោកម្ចាស់ពងដែរណ៎អ៊ំម៉ែមើលក្រណាត់មកហើយមិនយកទៅហាលទេខ្ញុំថាដល់វាខុសឬត្រូវអ៊ំអ៊ំកាន់ជើងវារហូតទៅបញ្ញាក៏ហាលក្រណាត់ទៅសុំទោសអ៊ំប្រឹកមិញខ្ញុំបញ្ញាប់ទៅរែកទឹកពេកចឹងចាំខ្ញុំយកវាទៅហាលអ៊ំជួយទុកបាយខ្ញុំផងចាំខ្ញុំមកវិញមកឆៃមកមកសម្លាក់យើងទៀតមកទៅឲ្យលឿនទៅនេះព្រៃតែចិលអ៊ំបាញ់ឃើញតោះតែខ្ញុំជេរវាបាញ់វាទៅពេកតអមាត់ឲ្យបបិចណែឯងកុំល្អពេកបងឯងបងឯងគេសតធ្វើការអត់ឈប់ទេព្រោះជាអាណិតវាផងអត់មានអ្នកកាន់ជើងវាអញ្ចឹងទៅតិចទៀតហ្នឹងវាឡែកចិត្តធ្វើការងារអីហើយពួកឯងទៅធ្វើជំនួសវាទៅអញ្ចឹងហ៎ណែជេរវាក៏ជេរទៅឯងឯងកុំឆៃមហូបរបស់វាបាទខ្ញុំឃ្លានណាស់ទៅឯងបាត់ត្រីប៉ុណ្ណឹងណាណាណាយកទៅណាយកមកទៅវិញអីអីនេះអត់ឃ្លានទេយកទៅបាត់អញ្ចឹងគេសារបានអីស៊ីទៅអើយហួសចិត្តតែហ្មងអញ្ចឹងសម្រាប់ថាលោកបងស្នាក់នៅផ្ទះខ្ញុំពីរបីថ្ងៃសិនខ្ញុំកំពុងតែស្វែងរកឈ្មោះមកទិញសូត្រហ្នឹងព្រោះអីឈ្មោះឥឡូវគេឈប់ចុះមកទិញហើយប្រហែលជាតំបន់របស់ខ្ញុំក៏ដូចជាតំបន់របស់របងដែរខ្ញុំគិតថាក៏ល្អដែរព្រោះដើម្បីឲ្យកូនធីរីនឹងស្មនឹងនៅទីនេះហើយណាមួយខ្ញុំចង់ទៅមើលការត្បាញសូត្ររបស់លោកប្អូននឹងប្រហែលជាកាន់តែរីកចម្រើនហើយមកទៅពិតជាត្រឹមត្រូវឯងលោកបងថ្មីថ្មីនេះរោងតំបន់របស់យើងត្បាញបានកូនថ្មីថ្មីល្អច្រើនណាស់ហើយខ្ញុំក៏ចង់បង្ហាញគូមថ្មីថ្មីនោះទៅលបងដែរលបងតែទោះត្រង់ថាគ្មានឈ្មោះចុះមកទិញសោះមួយទៅរៀបកូនទៅរៀបអឺឯណាប្អូនហ៎
មិនត្រឡប់មកវិញតែឯងអញ្ចឹងកូនអត់ចង់ដើរលេងទៅកូនមកវិញទៅហើយមិនក៏មកចោលប្អូនអញ្ចឹងកូនណាប្អូនខំនាំទៅដើរលេងថ្ងៃក្រោយគង់តែខ្លាយជាប្តីប្រពន្ធនឹងគ្នាទេណាក្មួយកុំស្អប់គ្នាអីឆ្លើយជាមួយលោកអ៊ំកូនខ្ញុំមិនបាច់ស្អប់អូនសូរិយាទេតែអូនសូរិយាមិនចង់លេងជាមួយនឹងខ្ញុំកូនសូរិយាចូលចិត្តទៅលេងឯម្ដងផ្ទះបាយឯណោព្រោះគេចូលចិត្តមើលការងារផ្ទះបាយអញ្ចឹងហើយបានជាមិនហ៊ានប្រវួរក្មួយធិរាជទៅលេងនៅម្ដងហ្នឹងខ្លាចក្មួយធុញនោះអីណោលើក្រោយខ្ញុំធ្វើអញ្ចឹងទៀតណាកូនប្អូនខំនាំទៅដើរលេងមកចោលប្អូនអញ្ចឹងមិនសមទេលឺហ៎បានអ្នកម៉ែមិនអីទេអ្នកបងចាំខ្ញុំឲ្យនាងច័ន្ទគេទៅតាមហៅកូនសូរិយាក៏បានដែរណាចាំនាងច័ន្ទឲ្យទៅលេងជាមួយកូនសូរិយាទឹកមាត់ស្មៅតែម្ដងញឹមនេះអ្នកម៉ែកូនសូមចេញទៅលេងក្រៅបន្តិចហ៎អូចាកូនខឹងក៏ត្រឡប់មកវិញរួចក៏ចង់ចេញទៅវិញកូននេះហើយក្មេងតែចឹងអូនអូកិសោទៅຫາកណាត់ប៉ាដែរនាងតូចនាងឲ្យខ្ញុំបំរើអីទេនាងអំនេះមាននំអត់មានតាខ្ញុំចង់បាននំហូបអូនំមានបើនាងចង់បាននំចាំរីយកទៅឲ្យណាអ្នកនាងថ្ងៃក្រោយបើអ្នកនាងចង់បាននំប្រាប់ខ្ញុំមកណានៅច្រើនណាស់ហើយអ្នកនាងមិនបាច់ចាំមកដល់ផ្ទះបាយទេចាំមីងរីនេះយកនំទៅឲ្យអ្នកនាងទៅដល់ផ្ទះធំតែម្ដងមិនអីទេមីងរីយកនំឲ្យខ្ញុំមកណាអ្នកនាងនំបើអ្នកនាងចង់បានអីបន្ថែមប្រាប់មីងរីមកអ្នកនាងយកទៅប៉ុណ្ណឹងគ្រប់ដែរទេមិនអីទេមីងរីអរគុណច្រើនអ្នកនាងអ្នកនាងយកទៅប៉ុណ្ណឹងហូបមិនគ្រប់អ្នកនាងនាងសូរិយាបងនាងត្រូវការអីបន្ថែមប្រាប់ខ្ញុំណាតែគួរឲ្យស្រឡាញ់ខ្លាំងណាស់នេះអ៊ំអ្ហមមើលខ្ញុំធ្វើអីហ៎មើលមុខឯងហ្នឹងដូចខ្មោចចូលអញ្ចឹងខ្មោចចូលខ្ញុំស្អាតបាទសឹងអីមើលខ្ញុំថាខ្មោចចូលអើមកពីឯងហ្នឹងម្ដងដូចជាសត្វខ្លាហើយម្ដងដូចជាសត្វឆ្មាចំណែនខ្ញុំមិនមែនអ៊ំនេះហ៎អូយយើងនេះមិនបានចំណែននឹងឯងទេប៉ុន្តែយើងជ្រិញនឹងឯងជ្រិញជ្រិញចំណែនឃើញគេស្អាតគេក្មេងជាងព្រោះឯងចាក់ហើយនឹងនេះអូយយើងមិនបានចំណែននេះមកពីឯងហ្នឹងអកតេពេក
ទៅអកតេព្រោះខ្ញុំក្មេងស្អាតអ៊ំឯងជ្រីងជ្រួយចាស់ហើយអូបើថាចំណែនក៏ចំណែនទៅវាអើយធ្វើបាបពិសោប៉ុន្តែយកចិត្តអ្នកនាងសូយ៉ាកូនដូចតែគ្នានឹងវាដូចគ្នាទេចាមួយជាអ្នកនាងខ្ពស់ត្រដែតមួយទៀតចិនលេងក្រោបដៃណាមីអូអញ្ចឹងហ៎អញ្ចឹងបានវាអញ្ចឹងនឹងត្រូវណាឯងកន្លែងណាល្អកន្លែងណាខ្ពស់ខ្ញុំទៅកន្លែងណាហៃអ៊ំនេះមិនចំណានធ្វើមកដូចខ្ញុំហ៎ចាំមើលទៅម៉េចអូនមិញក៏ជើងបងលឿនម្ល៉េះហើយបងសុំទោសណាអូនឯងមកស្ងាត់ស្ងាត់បងស្មានតាមានគេចង់មកលបធ្វើបាបបងហ្នឹងឯងមកថាលេងណាទៀតអត់មិនអីបងអត់មានធ្វើកន្លែងណាទៀតទេប៉ុន្តែស្ដាយនំវាជ្រុះប្រឡាក់ដីអស់ខ្ញុំខំយកមកឲ្យបងគេសោះហូបសោះធ្វើអីហ្នឹងអូគឺបងយកនំដើណែយកម៉ាំយកមកហូបនំវាជ្រុះប្រឡាក់ដីអស់ហើយគេហូបបានទៀតរបងបានតាអូនសំខាន់ឆ្ងាញ់ទៀតហ៎អញ្ចឹងបើបងហូបបានខ្ញុំក៏ហូបបានដូចគ្នាតែអូនហូបអត់បានទេដេសាអីវាប្រឡាក់អីអូនមាននំជាច្រើនទៀតដែលឆ្ងាញ់ឆ្ងាញ់សម្រាប់ហូបកុំហូបអីណាហើយចុះបងថាឆ្ងាញ់មកក៏ញុំហូបមិនបានបងឬក៏បងមិនចង់ចែករបស់ឆ្ងាញ់ឲ្យខ្ញុំហូបមិនមែនអញ្ចឹងទេគឺថាវាប្រឡាក់ដីហីរបស់ដែលប្រឡាក់ដីគឺសមនឹងបងអញ្ចឹងបើបងហូបបានខ្ញុំក៏ហូបបានដែរតែវាប្រឡាក់អីហ្នឹងអត់អីទេឆ្ងាញ់មែនតើបងមិនក៏បងគេសោះសោះខ្ញុំអូគេថានំនេះវាឆ្ងាញ់
ចាំខ្ញុំជួយហាលកណាត់បងឆាប់បានទៅដល់លេងទាំងអស់គ្នាតែខ្លាចប្រឡាក់ស្បៃហើយម៉ាមេក្តៅទៀតមិនអីទេវាប្រឡាក់ស្រាប់ហើយស្អីស្អីហ่ะតែហេបតែហប់ហ្នឹងណាបងរីខ្ញុំមកបាត់អានាងតូចបារីហើយខ្ញុំដើររកអត់ឃើញសោះយីហើយចេះអាម៉េចបាត់ឯងឲ្យអ្នកនាងតូចដើរលេងតែម្នាក់ឯងអញ្ចឹងហ่ะនាងច័ន្ទម្នាក់ទៅឆ្វេងហើយម្នាក់ទៅស្ដាំហើយខ្ញុំមិនដឹងទៅណាខ្ញុំដើរទៅផ្លូវការ៉ាលក៏ជួនអាចឆ្កែឡាយលៀងជើងបន្តិចមកវិញបាត់អានាងបាត់ដើររកអត់ឃើញសោះមិនដឹងថាអានាងតូចនៅណាទេងាប់ហើយខ្ញុំហើយឯងមកអ៊ូប្រាប់យើងហើយក៏មិនដើររកអ្នកនាងទៀតទៅទៅមើលក្រោយផ្ទះរកហើយតែរកមិនឃើញកំពុងទៅអ្នកនាងសូយ៉ាអ្នកនាងមកពីណាហ្នឹងខ្ញុំមកខំដើររកអ្នកនាងឡើងយូរខ្ញុំមិនបានទៅណាទេខ្ញុំគ្រាន់តែដើរលេងក្បែរនេះជាមួយបងកេសរទេចាអ្នកនាងអញ្ចឹងអ្នកនាងប្រញាប់ទៅផ្ទះធំទៅព្រោះលោកស្រីឲ្យខ្ញុំមកតាមអ្នកនាងហើយបងតាមមិនចុះចាំបន្តិចទៀតខ្ញុំទៅតាមក្រោយមិនបានទេអ្នកនាងអងសូយ៉ាឆាប់ទៅទៅណាខ្ញុំឲ្យលោកស្រីក៏ដាក់តោះខាន់បានលេងជាមួយបងអញ្ចឹងក៏បានដែរបងចាំលើក្រោយចាំបងនាំខ្ញុំទៅដើរលេងផងណាមេងមានអីប្រាប់ខ្ញុំក៏និយាយលឿនលឿនមកចាំបាច់ស្លាប់ខ្ញុំនៅហេមកសួរយើងទៀតនាងជើងល្អលួចទៅដើរលេងតិចមិនធ្វើការមានដឹងខ្លួនទេហ่ะទឹកក្នុងពាងគ្មានប្រើមានឃើញអត់តូរៃទឹកមកជុំឲ្យយើងប្រើយើងគ្មានស្អីប្រើ